Nè, khem tha tôi hỏng. Mới không? Ừ, tao hỏng mà. Tao hỏng á. Ở đây đây đó. Kìa. ตัวตัวไอ้นั่นมีตังค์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 ตัง
នេះម៉ូតូបងបងមានបងប្អូនណាស្គាល់លេខផ្លាក់លេខម៉ូតូគាត់នេះផ្លាក់លេខអត់សោះបើបុកតាមងោមបុកនេះហ្មងងោមហ្នឹងហើយចាំបុកមកក្លោមនេះបុកអានឹងខងដល់មឿឆ្ងាយហ្នឹងអត់ពាក់មើលគេអីទៀតឥឡូវគ្រប់វិញក៏ហុំទៅវិញក៏ហុំបងដៃច្អុងទៅតាមមុខតាមកោអឺផ្លាអឺនេះសាំពលសាំពលអីតហុងហ៎បាទបាទនេះហ្នឹងឯងយកទៅឯងទៅយ៉ាងនេះមកតែដល់ខ្លួនហើយបាទបាទណែនគូទូអត់ទៅដល់ហើយមកតាំងស្មារណាបាទអើអะไรក្រាសខាងໄຂនៅឡានហ្នឹងហ៎ហ្នឹងទៅទៅទៅហើយបើកូនបាត់ទៅតាមកាមកបាញ់ចិត្តដល់ចិត្តដល់ចិត្តដល់អីឃើញអីខ្ញុំទុំអោនមើងមិញហ្នឹងហើយយ៉ាណាប្រធាយហ្នឹងអត់មើលច្បាស់ហ្នឹងហើយតែជាប្រកាសជាណាក់ទុកចិត្តទេបុកដំក៏ងោកគណៈបុកឡាឡោបុកឡងរះខ្លងខ្លងនឹងដល់ណាដល់ណីលេខគាត់បាក់ផ្លាក់លេខទៅច្បាស់ផ្លាក់លេខទៅប្លង់ហ្នឹងបងណោះហ្នឹងហើយ
នឹងធ្វើអីតែបណ្ឌិតមើលបញ្ហាបើបងហើយមិនបណ្ឌិតមើលតែហុងហុងកាទៀវអូដល់ហុងកាទៀវនេះដល់ហើយនឹងហើយនឹងហើយតែហុងហើយតែហុងហើយអូតែហុងហ៎តែក្លាប់បាត់ហើយវិញមកដល់ខ្ញុំវិញយុក្លាប់បាត់ហើយមកមើលមកហើយណាបាទតែខ្ញុំហៅគេគេគាត់មកតែគេយកទីមកគាត់មកតែមិនលើសោះដឹងដឹងហើយដឹងច្បាស់លាស់ហើយអ្នកសុភធាយើងអ្នកសុភធាយើងមកតហុងតហុងលក់កន្ទាវមុនលក់នាឡិកាតហុងលក់កន្ទាវនាឡិកានឹងហុងស្រឹងនឹងហើយអស់ស្រឹងទីមកតែអត់លើសោះគេអត់បាត់អីអត់បាត់ទីអីស្លាប់បាត់ហើយស្លាប់បាត់ហើយប្រាប់មិញអូនឯងឡើងទៅអើយប្រាប់គាត់មិញឯងចូលប្រាប់មិញទៅអូយមកមកទៅទៅដល់ទៅហុំមើលទៅហុំហ្នឹងស្មន់ណាឡើងចាប់បានទេឡើយចាប់ទេមកខ្លួនឯងពីមកខ្លួនឯងនេះគូរលេខនិតនេះគាត់ទៅគាត់ទៅបាយទៅផឹកទៀតពីណាអូបុកពេញរំភងមកនេះចាប់ហើយចំហ្មងចំដើមនឹងហ្មងប៉ុនក៏ទៀតបានឆ្ងាយនេះបុកច្បាស់លាស់ហើយបើខ្ញុំចូលមកនឹងហើយបើគេហ៊ានចូលមើលផងមិញមិនអាចហ៊ានចូលមើលផងនឹងខ្ញុំនឹងលឿនប៉ុណ្ណាទៅអូគាត់មកម្នាក់ឯងនោះទេចំដើមឈើមកដើមជាអីហ្នឹងទៅមកហ្នឹងហ្នឹងហើយពេលទៅនឹងមកហ្នឹងហើយបងនោះហ្នឹងហើយបងនោះហ្នឹងទៅវិញអញ្ចឹងមើលមើលនេះមើលតាមស្នាមនេះមកណាអត់ហ៊ានអត់ហ៊ានចូលមើលទៅមកខ្ញុំមកដល់មិញខ្ញុំដល់ចូលរីកាប្រាប់ចឹងហ្នឹងអាខ្ញុំមកមកគាត់ហ៊ានចូលមើលតោះខ្ញុំម្ដងបានចូលមើលខ្ញុំចូលមើលក៏ខ្ញុំទេប្រាប់ប្រាប់តាប្រាប់ហើយបើចូលអូយមកទៀតសាច់ទេខ្ញុំមករឺរុំហ្នឹងចឹងនិយាយគាត់ហ៊ានចូលមើលតោះខ្ញុំមកបានចូលអាយក៏ខ្ញុំមកខ្ញុំថតទៅកុំឲ្យគេថាគឺធឹបចឹងណាអាយយកថតទៅអីទៅឯងតែខ្ញុំថាខ្ញុំប្រាប់ទៅដល់ហើយអត់ដឹងទេអត់ដឹងអង្គទៀវងាប់បាត់ហើយបាត់ហើយតហុងទៀវធៀយបាទបាទតែឯង